ជួប fan ខ្ញុំហើយគាត់ប្រាប់ថាគាត់ស្រឡាញ់គ្រប់គ្រងមើលខ្ញុំគ្រប់សកម្មភាពហើយឥឡូវខ្ញុំបើសិនជាគាត់ឆ្លើយត្រូវតែពីរចំណុចងាយស្រួលខ្ញុំនឹងជូនគាត់100ដុល្លារ អរគុណអរគុណហា ឥឡូវខ្ញុំចង់សួរថា ចំពោះអរគុណទៀតអមឲ្យលុយ មុខរបរដែលខ្ញុំសំពងតែសម្ពោធថ្មីនៅស្រុកខ្មែរមានឈ្មោះអ្វី អត់ដឹងបើថ្ងៃបើឯងដែលឃើញតែអូនឯងចែកលុយតែរៀងគត់ជើងចុះវាមានមករាល់ថ្ងៃណា អត់ទេបើតាមដានគឺដឹងទីចំណុចទី2 ចា ចំណុចទីបើឆ្លើយតតែត្រូវចាំតែពីរចំនួនឯងតើឈ្មោះខ្ញុំពិតប្រកបឈ្មោះអី ឈ្មោះលឿឈ្មោះម៉ៃម៉ៃ មិនមិនឌូបៃ ចង់មានន័យថាស្គាល់ខ្ញុំមិនតាន់ច្បាស់ទេ អត់ចុះបើថ្ងៃណាឃើញឃើញថ្ងៃណាអត់ ឥឡូវឥឡូវខ្ញុំឲ្យមើល ចា អឺ ថ្ងៃ ឈ្មោះ ណា ខ្ញុំ ឃើញឃើញថ្ងៃណាអត់អត់ អញ្ចឹងបានថាអញ្ចេះ អីឃើញហើយនិយាយថាអួតថាស្រុកខ្មែរហ្នឹង ឥឡូវខ្ញុំឲ្យមើល ចាអីក៏ អឺឥឡូវយើងមើល បើឃើញគេរិះគន់ដែរ ចាប៉ុន្តែអានឹងខ្ញុំចង់និយាយអញ្ចេះអត់ពិបាកទេ ខឹងដែររងថ្ងៃ ឥឡូវខ្ញុំចង់និយាយថាអត់ពិបាកទេណាឈប់ខ្ញុំឲ្យមើលអញ្ចេះឲ្យមើលរូបភាពអ្នកគេផុសនេះឈ្មោះរបស់ខ្ញុំហាងដែលខ្ញុំទៅសម្ពោធថ្មីឈ្មោះរស្មីសាឡន អត់បានដឹង អត់ដឹង ទេអូនអត់បានដឹង ថ្ងៃ ទេឡើយ ថ្ងៃថ្ងៃដែលខ្ញុំសម្ពោធថ្ងៃដែលដែលខ្ញុំសម្ពោធខ្ញុំបានចែកអំណោយទៅដល់កងទ័ពជាមួយនឹងបងបងដែរណែចែកអំណោយទៅដល់កងទ័ពដែលមានជាថវិកាហើយ free កាត់សក់ឲ្យគាត់ហើយជូនទាំងថវិកាទៀត វាហ្នឹងអត់ដឹងទេ OK ហើយថ្ងៃដែលខ្ញុំសម្ពោធគឺខ្ញុំបានចែកអំណោយជូនទៅដល់ជនពិការយ៉ាងច្រើនអ្នកទៀតដោយផ្ទាល់ដៃ ហ្នឹងហើយហ្នឹងដឹង ហើយមានបងស្រីដែលគាត់បានចូលរួមជាមួយខ្ញុំបានចែកជាម៉ូតូខ្ញុំចែកជូនជាថវិកា ចា តែគាត់ក៏ចែកជូនជា អត់ ថវិកា ដឹងម៉ូតូឯងដឹងថាចែកជូនវិការហ្នឹងដឹងហើយដឹងថាមកលេងសៀមរាបហ្នឹងមាន អញ្ចឹងឥឡូវនេះ ប្រែនប្រែនគេអ្នក ឥឡូវនេះ គាល់ ដោយ ហើយ សារតែ ហ្នឹងមកកណោខ្ញុំ ឆ្លើ អា យអត់ វគ្គ ត្រូវ ក្រោយ ទេ នេះ ឆ្លើយទាំងពីរមិនត្រូវទេ អាវគ្គក្រោយ ឥឡូវនេះមកលេងរង្វាន់លើកទឹកចិត្តនេះជូនលើកទឹកចិត្តមិនបើឆ្លើយត្រូវគឺ100ដុល្លារ គេធ្វើអ្ម៉េចបើខ្ញុំអត់ដឹងដែរ តែនេះជូនជា ច្រើនអរគុណច្រើនធ្វើ អញ្ចឹង អ្ម៉េច មានន័យថា តែចិត្តខ្លួនឯង ឈ្មោះ ឲ្យ ខ្ញុំ ប្រមាណក៏អ៊ីអដែរ ឥឡូវប្រាប់ណា ចា ឈ្មោះខ្ញុំពិតឈ្មោះរស្មីដល់ហាងមុខរបរខ្ញុំរកស៊ីឈ្មោះរស្មីសាឡនអញ្ចឹងណា ចា ឈ្មោះរស្មីសាឡនរស្មីសាឡនហ្នឹងអឺណែដូចដែលឃើញអញ្ចឹងឈ្មោះរស្មីសាឡន អឺ ហើយបើក្នុង page របស់ខ្ញុំយ៉ាឈ្មោះថ្មីថ្មីហ្នឹងឯងប៉ុន្តែឈ្មោះសហសនាមទេដែលតែឈ្មោះពិតប្រកបឈ្មោះរស្មីប៉ុន្តែគ្រាន់តែថារស្មីសាឡនហ្នឹងជាឈ្មោះដែលខ្ញុំបើកមុខរបររស់ស៊ីនេះឃើញទេរស្មីសាឡនឃើញអត់ឥឡូវខ្ញុំបង្ហាញ អត់ចេះអក្សរដែរអូន អ្នកគេកំពុងបើកហាងគេបាញ់លុយមកអ្នកអ្នកស្អីធ្វើខ្លួននេះអ្នកនេះឈ្មោះរបស់ខ្ញុំរស្មីសាឡនឃើញអត់ ចា រស្មីសាឡនមកបន្ថយ អាវគ្គហ្នឹងអត់ដឹងបើអើយ ណែរស្មីសាឡនឃើញទេបងប្អូនរស្មីសាឡនឥឡូវឃើញថាស្រួលទេចុះឥឡូវមានមានអីសួរដល់ពីសំណួរណា ដឹងបើអត់ ឥឡូវសំណួរ បើកហាងបើកអីហ៎ ឥឡូវអូនសម្លាញ់ឥឡូវបងសួរនឹងសំណួរបាអត់ឈ្មោះ ស្រួល ហើយមួយទៀតបើបើតាមតាមដឹងហ៎បើបើឈ្មោះហ្នឹងរស្មី ចុះ សាឡន បើដូរទូរស័ព្ទឲ្យលេងខាងឃើញហើយ មុននឹងទៀតនេះមុននឹងទៀតឡាយទៀតឡាយទៀតក៏ដាក់ដែរនេះអឺហើយនឹងចែកជូនថែមកាយ follow page ចឹងហ่ะ អត់ follow អត់ចេះចេះតែមើលបើ តាម ឃើញ ទៀត ឃើញចេះឃើញ លើក ឃើញ ក្រោយ ចេះឃើ លើ ញ កក្រោយតែហ៊ាន ជួបលើក្រោយមិនមិនត្រឹម100ទេ1000ដុល្លារវិញ អត់បានឲ្យផលបនរបស់ខ្ញុំរបស់អូនឯងនេះ មែនទេបងប្អូនអរគុណឥឡូវមានអារម្មណ៍យ៉ាងណាដែលបានជួ អូ បចា មានអារម្មណ៍មិនបើមើលយូរណាស់ហើយឥឡូវមកជួបអូ អូដែរឥឡូវទទួលបាន50000បានឆ្លើយឆ្លើយខុសប្រាក់លើកទឹក អ ចិត្ត ត់ដឹងហែងបើកឡាអាបើកចលនបើកអីហ្នឹងទេ គេលក់ អី លក់ទឹកអប់គេលក់សា ព្រោះ នក្រេម ព្រោះអី ដល់ទៅ ដូរទូរស័ព្ទហើយកូនគេទិញអានេះថ្មីឲ្យអាចាស់នោះដឹងទៅណាណៃអត់ទេ អញ្ចឹងមានថាតាមដានតទៀតមែនទេអូ ហ្នឹង នតាមដានតទៀត ហើយបើសិនណានៅទាំងអស់ហើយបើកចលនបើកអីហ្នឹងអាចដឹងដែរប៉ុន្តែតែគេនេះឲ្យអាថ្មីនេះមួយខែពីរខែហើយលែងដឹងអស់ហើយអាចាស់ហ្នឹងវាវល់អាខូច អញ្ចឹងមានថាតាមដានតទៀតបានច្បាស់ ហ្នឹងអានេះឥឡូវបានថ្មីអញ្ចឹងអាចាស់មិនទៅអស់ OK អរគុណហើយជំរាបលាសុខសប្បាយសុខដែរ ចា បងអាអូនតិចអាចង់បានធៀបកក់ក្ដៅពីបងអោបតិចមើលមើលអោបឲ្យឃើញមានភាពបែបឡែមអូ Is that what you're looking for?